និកជនជាទីមេត្រីនៅព្រឹកនេះរដ្ឋសភាជាតិបានអនុម័តច្បាប់ពាក់ព័ន្ធទៅនឹងសមាគមសហជីពនិងអង្គការមិនមែនរដ្ឋាភិបាលដោយសម្លេងរបស់តំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជាចំនួន68លើ68សម្លេងសម្លេងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលមានចំនួន68សម្លេងសូមអរគុណដែលតំណាងរាជគណៈបកសង្គ្រោះជាតិទាំង55រូបបានរួមគ្នាធ្វើពហិការមិនចូលរួមក្នុងការអនុម័តដោយយល់ថាច្បាប់នេះមិនស្របទៅនឹងរដ្ឋធម្មនុញ្ញសម្រាប់ក្រុមអង្គការសង្គមស៊ីវិលនៅតែបង្ហាញចំហក្នុងការទាមទារឲ្យទម្លាក់ច្បាប់នេះចោលស្របពេលដែលសហគមន៍អឺរ៉ុបនិងអង្គការអន្តរជាតិធំៗមួយចំនួនគម្រាមផ្តាច់ជំនួយនៅកម្ពុជាខ្ញុំកាន់វិជ្ជការរាយការណ៍ពីរដ្ឋសភាជាតិ